អ like -like ្នកលេងពូថៅដីគ្លីពិឃឿនធេរៈក្រុងលេងឈុតធំទៀតហើយនៅចុងឆ្នាំនេះគឺនៅក្នុងកម្មវិធីដ៏ថ្មីស្រឡាងមួយទៀតហើយរបស់ស្ថានីយទូរទស្សន៍ថោនហើយធេរៈក៏បាននិយាយថាគាត់ចង់ឲ្យសែនចរតិគុណឡើងប្រគំសាជាថ្មីព្រោះសែនចរតិគុណអរិយកាជាងមួយឆ្នាំនេះហាក់បីដូចជា มัน توان ទទួលបានក្នុងការប្រកួតសំបីតែមួយប្រកួតឡើយបន្ទាប់ពីសែនចន្ទតិគុណចាញ់ការប្រកួតនៅឯទឹកដីប្រទេសអូម៉ាឡេស៊ីបងប្អូនប្រិយមិត្តប្រកាសជាបានដឹងហើយថានៅដើមឆ្នាំ2023នេះខែកុម្ភៈការប្រកួតដណ្ដើមខ្សែក្រវាត់ IPTC គុណខ្មែរ International នៅក្នុងប្រភេទទម្ងន់72គីឡូក្រាមដែលធ្វើឡើងនៅទឹកដីខេត្តស្វាយរៀង គឺសែនចន្ទរធិគុណបានដាក់ខ្សែក្រវ៉ាត់ IPTC គុណខ្មែរឲ្យទៅកីឡាករធឿនធេរាគឺជាអ្នកដណ្ដើមហើយការប្រកួតរបស់អ្នកទាំងពីរគឺបានត្រឹមតែ4ទឹកតែបំណោះធឿនធេរាបានคลายជាមកຈາກខ្សែក្រវ៉ាត់លំដាប់ពិភពលោក IPTC International ដំបូងគេនៅក្នុងព្ររាជាណាចក្រកម្ពុជាហើយនៅក្នុងការប្រកួតនោះផងដែរ ធឿនធារាបានប្រាសនិតកែងពិសេសរបស់ខ្លួនឌួលឲ្យសែនចន្ទរតិគុណបោះបង់ការប្រកួតត្រឹមទឹកទី4ដោយសារតែមានរបួសស្នាមធំពេកត្រូវលោកអញ្ញាកណ្ដាលនិងក្រុមពេទ្យសម្្រាច់បញ្ឈប់ហើយធឿនធារាក៏បានខ្លាចជាម្ចាស់ជើងឯកមកដល់បច្ចុប្បន្ននេះបងប្អូនប្រិយមិត្តចំណែកឯសែនចន្ទរតិគុណក្រោយពីបញ្ចប់ការប្រកួតហើយក៏ទទួលបាននៅឱកាសប្រកួតនៅទឹកដីក្រៅប្រទេស ប៉ុន្តែក៏មិនទទួលបាននៅជោគជ័យសានចាន់រតិគុណក៏បន្តធ្វើខាត់បន្ថែមប៉ុន្តែមិនមានការប្រគួតនោះទេតើតែថ្មីថ្មីនេះលេចឮថាសានចាន់រតិគុណកំពុងតែចែករំលែកនិងបង្ហាញជំនាញប្រយុទ្ធប្រដាល់គុណខ្មែរទៅកាន់ពិភពលោកហើយបច្ចុប្បន្ននេះសានចាន់រតិគុណក៏បានទៅដល់ទ្វីបអាហ្វ្រិកដើម្បីចែករំលែកផ្សព្វផ្សាយពីគុណខ្មែររបស់យើងហើយ បងប្អូនប្រជាពលរដ្ឋប្រកាសជាស្ងាយសរសើរនិងកោតទោលចិតសានចន្ទរតនៈគុណជាខ្លាំងដែលខ្លួនមិនមែនជាជនជាតិខ្មែរគ្រាន់តែទទួលបាននៅសញ្ជាតិខ្មែរសានចន្ទរតនៈគុណយកបេះដូងទៅជួយចែករំលែកនៅគុណខ្មែររបស់យើងឲ្យល្បាញល្បីឲ្យពិភពលោកគេក៏ទូលបានស្គាល់បងប្អូនប្រជាពលរដ្ឋហើយសានចន្ទរតនៈគុណក៏បានបង្ខុសសារនៅលើបណ្ដាញសង្គមផងដែលថា នៅដើមឆ្នាំ2024នេះខ្លួននឹងមានការប្រគត់មួយប្រគត់គឺលក្ខណៈការពាកខ្សែប្រវត្តិកម្រិតពិភពលោកមួយនៅទឹកដីបរិវេណអាចក្រកម្ពុជាយើងដែលខ្សែប្រវត្តិនោះផងដែរគឺជាខ្សែប្រវត្តិរបស់សែនចាន់រទ្ធិគុណដែលឈ្មោះថា WKU ប <SPRANCO> ាទបងប្អូនសាក្រវាត់ WKU International នេះសានចន្ទរតិគុណគាត់នឹងដាក់ឲ្យកីឡាករបរទេសមកដណ្ដើមពីគាត់ហើយការប្រកួតនេះផងដែរនឹងធ្វើឡើងនៅឯទឹកដីពាណិជ្ជជាតិកម្ពុជាយើងធឿនតារាគាត់បាននិយាយដែរថាការអខានឡើងសង្វៀនយូររបស់សានចន្ទរតិគុណអាចនឹងធ្វើឲ្យគាត់គាំងនៅក្បាច់គុណរបស់គាត់អាចធ្វើឲ្យគាត់មានការភ្លៀងផ្លិចក៏ដូចជាយឺតយ៉ាវនៅក្នុងការប្រកួត Tonight I thun thera នៅចុងឆ្នាំនេះនឹងเตรียมខ្លួនចូលលេងនៅមហាបតិកាដកកក្រើកដថ្មីស្លាងរបស់ថៅកែទៀតហើយតាមការបង្ហោះរបស់ MC ប៊ុនថាក៏បាននិយាយថាកម្មវិធីនោះគឺជាកម្មវិធីដកកក្រើកសម្រាប់ស្វាគមន៍នៅឆ្នាំថ្មី2024ក៏ដូចជាការฉลองនៅឆ្នាំ2023ផងដែរគឺកម្មវិធីដែលមានឈ្មោះថា ក <crom> ្រមអាយដលគុនខ្មែរបានបងប្អូនក្រមអាយដលគុនខ្មែរគឺជាកម្មវិធីដ៏ថ្មីសន្លាងគ្រាន់តែខេបសិនចេញមកសិតតែកំងដូបងប្អូនព្រៃមិនណាចាំមើលថាតើនឹងក៏ក្រោកដល់កម្រិតណាពីព្រោះមួយកម្មវិធីទៅមួយកម្មវិធីរបស់ថោនគឺតែងតែក៏ក្រាក់ទឹកក៏ក្រាក់ដីរុំជួយមេឃរុំជួយដីក៏ក្រាក់ពិភពគុណហើយនៅក្នុងនោះ គ្រាន់តែកូនសិស្សរបស់លោកគ្រូអេប៊ូថងគឺមានចូលរួមរហូតដល់3អ្នកទៅហើយបងប្អូនប្រិយមិត្តណាហើយសព្វសិងតាជាក ලා ករដែលជាម្ចាស់ស ай ករបាត់ហើយជាក ලා ករដែលកំពុងតែមានឈ្មោះបោះសំឡេងខ្លាំងមែនទែននៅក្នុងប្រតិទិននាចៈកម្ពុជាយើង3ប្រភេទធំណੁੱនទី1គឺអេអាមរិនភូថងជាយេតគុណខ្មែរអធិរាជកែងឆេះជង្គង់ទឹកអេអាមរិនប៊ូថងនិងមានវត្តមាននៅក្នុងកម្មវិធីក្រម អ្នកលេងគុណខ្មែរទី2ដំរីយល់ដៃពេជ្រប៊ុនសិទ្ធបងប្អូនណាពេជ្រប៊ុនសិទ្ធក៏មានវត្តមាននៅថ្ងៃទី31នេះផងដែរទី4អ្នកប្រយុទ្ធរីហ៊ូមៀសបាត់ដំបងឈុតសេរីវាន់ทองឈុតសេរីប៊ុនทองក៏មានវត្តមានហើយក៏ជាម្ចាស់ខ្សែប្រវត្តិច្រើនស្ថាប័នទី5គឺកីឡាករដែលមានឈ្មោះថា អធិរាជកណ្ដាប់ដីថ្មមើលមេឃាដែលជាកូនប្រអធិរាជកែងឆេះជុងគង្គតុបអេពុថងនឹងមានវត្តមានចូលខ្លួនមកប្រកួតនៅក្នុងកម្មវិធី Idol គុណខ្មែរផងដែរទី6គឺអ្នកប្រយុទ្ធតោរោមមាសកែងភ្លុះច័ន្ទប៊ុនហ៊ឿនក៏មានវត្តមាននៅក្នុងការប្រកួតដកកក្រើកនៅក្នុងកម្មវិធីគុណខ្មែរ Idol នេះបើតាមការបញ្ជាក់របស់ MC វថាដែលជាប្រធានគូកងចាប់ការប្រកួតរបស់កីឡាករ នៅឯស្ថានីយ៍ទូតទូទោថោនបងប្អូនប្រចាំមិត្តចាំមើលថាអាយដលគុណខ្មែរទាំង6រូបរបស់កម្ពុជាយើងតើនឹងធ្វើបានល្អដល់កម្រិតណាគណៈដែលធឿនធេរាក៏បាននិយាយថាចុងឆ្នាំនេះនឹងមិនធ្វើឲ្យបងប្អូនខកបំណងនោះទេពីមួយប្រកួតទៅមួយប្រកួតរបស់អ្នកលេងគុណខ្មែរធឿនធេរាតែងតែធ្វើឲ្យបងប្អូនប្រចាំមិត្តមិនខកបំណងឡើយតែងតែធ្វើឲ្យបងប្អូនប្រចាំមិត្តមានការគ្រប់គ្រងជាខ្លាំងជាពិសេស កម្ពុជាដូកក្រើកគឺក្រុមអ្នកលេងគុណខ្មែរចាំមើលថាក្រុមអ្នកលេងអាយដលគុណខ្មែរនេះមានសមាជិកពីកីឡាកររូបណាស់ខ្លះចូលរួមសម្រាប់កីឡាករបរទេសបាទបងប្អូនកុំភ្លេចជួយស៊ែអានៅវីដេអូនេះម្នាក់មួយផងដើម្បីជួយរំលែកជាព័ត៌មានដល់បងប្អូនការជួយរំលែកជាមួយនឹងព័ត៌មានខ្លះៗជាមួយខ្ញុំបាទពុញាញក៏សូមអរចត្រផងដែរអរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូជាបន្តបន្ទាប់ទៀតនៅក្នុងដៃអូឡុងអ្នកគុណខ្មែរ original from cambodia